លោភៈសូត្រខ្ញុំបានស្ដាប់មកថាព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ហើយព្រះអរហន្តសម្ដែងហើយមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលលះបង់ធម៌មួយចេញតថាគតជាអ្នកធានាដើម្បីឲ្យអ្នកទាំងឡាយជាអនាគាមិធម៌មួយតើដូចម្ដេចមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលលះបង់ធម៌មួយគឺលោភៈតថាគតជាអ្នកធានាដើម្បីឲ្យអ្នកទាំងឡាយជាអនាគាមិលុះព្រះមានព្រះភិក្ខទ្រង់សម្ដែងសេចក្តីនោះហើយទ្រង់ត្រាស់គាថាពននេះក្នុងសូត្រនោះថាសត្វទាំងឡាយលោភហើយព្រោះលោភៈណាតែងទៅកាន់ទុគតិសត្វទាំងឡាយអ្នកឃើញច្បាស់ដឹងដោយបញ្ញាដោយប្រពៃហើយរមែងលះបង់លោភៈនោះបានលុះលះបង់បានហើយមិនត្រឡប់មកកាន់លោកនេះទៀតក្នុងកាលណាឡើយខ្ញុំបានស្ដាប់មកហើយថាសេចក្តីនេះឯងព្រះមានព្រះភិក្ខទ្រង់ត្រាស់ទុកហើយ។